បាទនៅក្នុងលក្ខខណ្ឌនេះគឺអាកលថ្នាក់ទី1ដដែលនៅពេលដែលវាធ្វើអូស៊ីតកម្មហើយទទួលបានអាស៊ីតកាបូសាលិកតែម្យ៉ាងបាទដែលប្រើអូស៊ីតកោជាអូស៊ីសែនបាទកាលណាដែលយើងប្រើបរិមាណអូស៊ីតកោនឹងគ្រប់គ្រាន់ឬក៏លើសបាទក្នុងករណីនេះគឺយើងដាក់លើសទាំងដំណាក់កាលទាំង1និងដំណាក់កាលទី2បាទហើយយើងបានសម័យកាលដដែលមកបាទគឺមានអូស៊ីសែនបាទធ្វើប្រតិកម្មរីដូកាននៅក្នុងមជ្ឈដ្ឋានអាស៊ីតហើយអាកុលធ្វើប្រតិកម្មអូស៊ីតកម្មនៅក្នុងមជ្ឈដ្ឋានអាស៊ីតដូចគ្នាទទួលបានអាល់ដេអ៊ីតបាទហើយយើងប្រើ11មូលនៃអាកុលបាទហើយ11មូលអាកុលគឺលើសហើយបាទអស់សំតោសអុកស៊ីសែនបាទ11មូលនៃអុកស៊ីសែនហើយយើងមានតែ10មូលនៃ10មូលនៃអាកុលទេបាទអញ្ចឹងនៅក្នុងដំណាក់កាលទី1អាកុលប្រើទាំង10មូលប៉ុន្តែអុកស៊ីសែនប្រើតែ5មូលទេបាទប្រើតែ5មូលទេអញ្ចឹងហើយក៏កើតអាលីអ៊ីតបាន10មូលបាទហើយយើងដឹងហើយក្រោយពេលប្រតិកម្មទៅអុកស៊ីសែននៅសល់6មូលបាទអុកស៊ីសែននៅសល់6មូលអាលីអ៊ីតកើតបាន10មូលអាកុលអស់ហើយបាទអាកុលអស់ហើយបាទនៅពេលដំណាក់កាលទី2នៅសល់តែអាលីអ៊ីតទេធ្វើប្រតិកម្មអុកស៊ីតកម្មបន្តបាទទៅតាមដែលគូរីដូនឹងកាបូសាលិកអាស៊ីតអាលីអ៊ីតបាទទឹកអុកស៊ីសែនអុកស៊ីសែនទឹកបាទលំនាំដដែលអុកស៊ីសែនរីដូកម្មហើយអាលីអ៊ីតធ្វើប្រតិកម្មអុកស៊ីតកម្មអូខេអាលីអ៊ីតធ្វើប្រតិកម្មអុកស៊ីតកម្មគឺយើងប្រើ2មូលនៃអាលីអ៊ីតបាទជាមួយនឹង1មូលនៃអុកស៊ីសែនណាក្នុងករណីនេះអាលីអ៊ីតកើតបាន10មូលបាទហើយអុកស៊ីសែននៅសល់6មូលបាទហើយពេលដែលចូលរួមប្រតិកម្មអាលីអ៊ីតចូលទាំង10មូលបាទអេអុកស៊ីសែនចូលតែ5មូលទេបាទហើយកើតបាន10មូលនៃកាបូសាលិកអាស៊ីតនៅពេលចប់ប្រតិកម្មទៅបាទអត់មានសល់អាលីអ៊ីតទេប៉ុន្តែនៅសល់អុកស៊ីសែនបាទហើយអ្វីដែលកើតបាននឹងគឺកាបូសាលិកអាស៊ីតទាំងអស់បាទកាបូសាលិកទាំងអស់អញ្ចឹងមានន័យថានៅក្នុងករណីនេះគឺយើងបានថាចំនួនមូលអាកុលបាទស្មើទៅនឹងចំនួនមូលរបស់អាស៊ីតកាបូសាលិកដែលជាផលិតផលក៏កើតបាទការសន្និដ្ឋានគេថាក្នុងករណីនេះគ្រប់គ្រាន់ឬក៏លើសយើងសរសេរសមីការតែមួយតង់បានហើយបាទគឺយើងសរសេរអាកុលបូកជាមួយនឹងទឹកទទួលបានស៊ីកាបូសាលិកបូកជាមួយនឹង4អ៊ីដ្រូសែនបូក4អេឡិចត្រុងបាទហើយនៅក្នុងកាឡាសមីការគឺបោះ4អេឡិចត្រុងបាទបោះ4អេឡិចត្រុង4អញ្ចឹងកន្លែងនេះយើងបោះអេឡិចត្រុង4បាទកន្លែងនេះជំនឿថាពីព្រោះអាមុនយើងមានប៉ុន្មានអាមុនយើងមាន2បាទមាន2អ៊ីដ្រូសែន2អេឡិចត្រុងតែមកយើងអាចបោះមួយទៀតមកយើងបានបូក2បូក2មកយើងបាន4អ៊ីដ្រូសែនបូកបាទបូក4អេឡិចត្រុងបាទអញ្ចឹង